ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំនៅថ្ងៃសុក្រ7រោចខែបុស្សឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ដែលត្រូវនឹងថ្ងៃទី13ខែមករាឆ្នាំ2023នៅក្នុងថ្ងៃនេះលោកគ្រូមហាជុំនឹងទស្សន៍ទាយនៅជោគជតារាសីជូនដល់បងប្អូនកូនក្មួយទាំងអស់គ្នាបាទថ្ងៃនេះឡាយនៅវេលាម៉ោង3គឺសូមអធិស្ឋានថាត្រូវឡាយតាំងពីម៉ោង12ប៉ុន្តែដោយសារតែសិស្សគុណលោកអញ្ជើញមកជួបច្រើនគ្នាពេកដល់ចឹងទៅអត់មានដកឃ្លាឡាយអត់កើតណាបាទចឹងទៅក៏ទំនេរភ្លាមចាប់ផ្ដើមឡាយភ្លាមគ្រាន់តែចាប់ផ្ដើមឡាយហ្នឹងគឺកូនសិស្សកូនគុណលោកបានអញ្ជើញមកបដើមកទៀតបាទអញ្ចឹងសូមអធិស្ឋានឲ្យគាត់រងចាំបន្តិចទៅហើយគ្រូមហាជុំសូមឡាយសិនបាទអញ្ចឹងនឹករលឹកកូនចៅនៅក្នុងការឡាយនឹកមែនតើឥឡូវនេះបានជួបកូនចៅហើយបាទសូមធ្វើសេចក្តីនឹករលឹកម្សិលមិញអត់បានឡាយទេដោយសារកូនចៅសិស្សកូនច្រើនបាទហើយពេលនេះក៏បានជួបជាមួយនឹងកូនចៅសិស្សកូនអញ្ចឹងក៏សប្បាយចិត្តហើយក៏រីករាយណាស់បាទនៅក្នុងថ្ងៃសុខរហូតសុខជាអមតៈសុខជារៀងរហូតនៅក្នុងឆ្នាំថ្មីនេះអញ្ចឹង3 10ថ្ងៃហើយដែលយើងចូលដល់ឆ្នាំថ្មីរឿងរ៉ាវអាក្រក់ក៏បានវិនិច្ឆ័យចេញទៅអស់ហើយរឿងរ៉ាវដែលល្អក៏បានត្រឡប់ចូលមកវិញធ្វើឲ្យយើងនឹងកាន់តែមានលាភកាន់តែមានជ័យកាន់តែហេងហើយអ្នកខ្លះរឿងអាក្រក់ទៅមិនទាន់អស់ទេនៅសល់បន្តិចបន្តួចអញ្ចឹងក៏ក្នុងខែ1នេះឲ្យបោវាសជាឆ្ងាយឲ្យអស់នៅរឿងមិនល្អនៅរឿងសៅមងក្នុងចិត្តនៅរឿងអពមង្គលអញ្ចឹងឲ្យវាលៀងជំរះនៅអាកំអែលអាក្រក់នឹងទៅអស់ទៅមកវិញតែល្អមកវិញតែជោគជ័យមកវិញតែសុខមកវិញតែចម្រើនអញ្ចឹងកូនចៅសិស្សគុណទាំងអស់គ្នាដែលកំពុងតាមដានទស្សនានេះកុំខ្វល់ខ្វាយចិត្តណាធ្វើចិត្តឲ្យសប្បាយធ្វើចិត្តឲ្យរីករាយដើម្បីទទួលនៅមហាលាភដើម្បីទទួលនៅមហាជ័យដើម្បីទទួលនៅសេចក្តីសុខណាសុភមង្គលហេងសំណាងល្អជោគជ័យចាប់ពីពេលនេះតទៅបាទអញ្ចឹងថ្ងៃសុខគឺសុខរហូតណាអត់មានសុខតែមួយថ្ងៃនឹងទេបាទគឺសុខរហូតសុខតាំងពីថ្ងៃនេះរហូតតទៅណាបាទអញ្ចឹងសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីទាំងអស់ដែលកំពុងតាមដានទស្សនាមើលនឹងឲ្យជោគជ័យហើយឲ្យត្រៀមទាំងអស់គ្នាណាបាទថាលុយគឺដឹងថាហូរចូលហើយលុយគឺដឹងថាមានហើយចូលមកដល់យើងគ្រប់គ្នាគាត់ថាវាយឺតឬមួយក៏វាឆាប់អាស្រ័យទៅពេលវេលាអាស្រ័យដោយបុណ្យប៉ុន្តែដឹងថាបានណាបាទអញ្ចឹងយើងធ្វើចិត្តឲ្យសប្បាយរីករាយយើងធ្វើចិត្តឲ្យល្អបាទអញ្ចឹងអ្វីវានឹងល្អប្រសើរអ្វីវានឹងជោគជ័យហើយក៏អ្វីវានឹងចម្រើនរុងរឿងទៅតាមនោះដែរទៅណាបាទអញ្ចឹងអត់ឲ្យកូនចៅខ្វាយខ្វល់ទេហើយក៏អត់ឲ្យកូនចៅមានភាពសៅមងនៅក្នុងចិត្តដែរបាទដឹងថាសบายចិត្តដឹងថារីករាយហើយក៏ដឹងថាទទួលនៅភោគលាភជោគជ័យទាំងអស់គ្នាផងដែរអញ្ចឹងខ្ញុំសូមឲ្យកូនចៅទាំងអស់ដែលកំពុងតាមដានមើលលោកគ្រូមហាជុំនឹងហើយជឿជាក់លើលោកគ្រូមហាជុំស្រឡាញ់លោកគ្រូមហាជុំនឹងគឺ
ធ្វើយ៉ាងណាឲ្យធ្វើចិត្តឲ្យសប្បាយជំហានដំបូងយើងធ្វើចិត្តឲ្យសប្បាយសិនបន្ទាប់ពីសប្បាយចិត្តហើយនោះយើងនឹងរីករាយនោះយើងនឹងស្រស់ថ្លាណាបាទអញ្ចឹងឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមទស្សន៍ទាយជូនដល់បងប្អូនណាបាទអញ្ចឹងសូមបងប្អូនទាំងអស់កុំភ្លេច comment លេខសំណាងគឺលេខ672បាទលេខសំណាងគឺលេខ672លេខ672គឺជាលេខនាំលាភលេខ672គឺជាលេខនាំជ័យលេខ672គឺជាលេខនាំសេចក្តីសុខណាបងប្អូនណាបាទអញ្ចឹងសូមឲ្យបងប្អូនកំពុងតាមដានទស្សនានឹង comment លេខ672ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ672អញ្ចឹងលោកគ្រូមហាជុំនឹងទស្សន៍ទាយជូនហើយនឹងទស្សន៍ទាយណាអញ្ចឹងបងប្អូនត្រូវ share វីដេអូលោកគ្រូម្នាក់មួយសិនបាទ share ហើយខ្ញុំនឹងទស្សន៍ទាយជូនដល់បងប្អូនណាបងប្អូនណាបាទអញ្ចឹងនេះកូនស្រីអានោះលោកគ្រូតិចមកកែមកយំបាទអញ្ចឹងសូមឲ្យបងប្អូនកូនចៅសិស្សគុណទាំងអស់បាទចាំផ្ដើម comment លេខសំណាងហើយក៏ share នៅវីដេអូលោកគ្រូទៅណាបាទដើម្បីយកលៀបយកជ័យដោយដាក់លេខសំណាងនឹងទាំងអស់គ្នាបាទអញ្ចឹងសូមកូនចៅទាំងអស់ share ទៅណាជោគជ័យជោគលាភបាទខ្ញុំចាប់ផ្ដើមទស្សន៍ទាយជូនតែម្ដងខ្ញុំមើលឃើញអ្នកណា share ខ្ញុំនឹងទស្សន៍ទាយជូនហើយបងប្អូនខ្លះមិនបាច់ចាំឆ្ងល់ទេហេតុអីបានលោកគ្រូអត់មើលជូនគឺដោយសារបងប្អូនអត់ share បាទអញ្ចឹងសំណូមពរយើងមានទៅមានមកណាបងប្អូនសំណូមពរឲ្យខ្ញុំទស្សន៍ទាយជូនខ្ញុំទស្សន៍ទាយហើយបងប្អូនក៏ត្រូវទទួលនៅសំណូមពរពីខ្ញុំវិញដែរបាទគឺបងប្អូនត្រូវតែ share ឲ្យខ្ញុំដែរអញ្ចឹងយើងមានទៅមានមកកូនចៅណាបាទអញ្ចឹងសូមកូនចៅទាំងអស់ទទួលជោគលាភទទួលជោគជ័យហើយក៏រីកចម្រើនទាំងអស់គ្នានៅក្នុងថ្ងៃនេះម៉ោងនេះពេលនេះតទៅបាទអញ្ចឹងសូមសុខសប្បាយសូមសំណាងល្អទាំងអស់គ្នាណាបាទហើយក៏រីករាយទទួលលាភទទួលជ័យទទួលសុខទទួលចម្រើនទៅសេចក្តីសុខវានៅជាមួយយើងបើយើងហៅវាមកសេចក្តីសុខវានឹងឃ្លាតឆ្ងាយបើយើងហៅនៅសេចក្តីមិនល្អមកអញ្ចឹងបើថាសុខវានៅជុំវិញយើងទាំងអស់អញ្ចឹងយើងហៅសុខមកសុខមកហើយប៉ុន្តែបងប្អូនយើងទម្លាប់អាក្រក់អត់ហៅសុខមកទេត្អូញតែលំបាកត្អូញតែវេទនាត្អូញតែរឿងសៅមកត្អូញតែរឿងមិនដូចចិត្តត្អូញទាំងអស់ចឹងណាបាទត្អូញអាត្អូញហ្នឹងគេហៅមាត់ស៊ីអំបិលប្រហុកណាមាត់មិនជោគជ័យមាត់ចង្អាយអាហ្នឹងគឺវាមិនសូវល្អទេវាមិនសូវជារីកចម្រើនទេវាមិនសូវជាជោគជ័យប្រហែលទេចឹងសូមជូនពរណាបាទឥឡូវយើងបន្តខ្ញុំចាប់ដើមទស្សន៍ទាយជូនបាទកូនចៅទាំងអស់គ្នាណាបាទឥឡូវនេះអ្នកណាចង់មើលទី1 share វីដេអូសិនហើយខ្ញុំនឹងទស្សន៍ទាយណាបាទតាចាប់ផ្ដើម comment មកបាទខ្ញុំនឹងទស្សន៍ទាយជូនតែម្ដងដោយសារពេលវេលារបស់យើងវាកាន់តែរំកិលទៅមុខបន្តិចម្ដងហើយយើងកុំពញាពេលកូនចៅចាំទស្សន៍ទាយដែរណាបាទកូនឆេងហួរម៉ាក់ឆេងហួរជំរាបសួរលោកគ្រូកូនសូសុគន្ធាបាទកូនអាលក្ខបាទជំរាបសួរកូនម៉ែភីក៏ជំរាបសួរដែរបាទកូនម៉ារីណានុតបាទឆ្នាំវើកមានលៀបអត់ថ្ងៃនឹងមើលអត់ឃើញលៀបទេណាបាទមើលអត់ឃើញលៀបទេប៉ុន្តែវាជោគជ័យវារីកចម្រើនវាហេងណាបាទជូនពរឲ្យសុខចម្រើនជូនពរឲ្យសំណាងល្អឲ្យកូនចៅប្រកបកិច្ចការងារអីធ្វើអីគឺល្អទៅណាបាទប្រាក់សិនឌីកាលោកគ្រូថោះនឹងថោះ37តើមានការងារថ្មីធ្វើបន្តទៀតទេថោះនឹងថោះការងារថ្មីមានប៉ុន្តែចំនួនដូចជាមានភាពរាំងស្ទះណាមិនសូវជាមានបានអីប្រហែលទេដោយសារយើងថោះនឹងថោះហ្នឹងវាមានឧបសគ្គមួយចំនួនដែលកើតឡើងចំពោះយើងណាបាទយើងជន់ឆ្នាំទាំងពីរអញ្ចឹងកូនត្រូវប្រយ័ត្នប្រយែងជុំវិញបញ្ហាលុយកាក់ធ្វើអីត្រូវចុះកិច្ចសន្យាធ្វើអីត្រូវពិនិត្យឯកសារផ្លូវច្បាប់ឲ្យត្រឹមត្រូវ
កិលោរឿងតូចវាទៅជារឿងធំឬមួយក៏វាអាចខាត់ប្រយោជន៍ខាត់លៀបខាត់ជ័យអីចឹងទៅណាបាទអញ្ចឹងសូមប្រយ័ត្នប្រយែងរឿងនេះបន្តិចទៅណាកូនណាបាទកូនសិនឌីកាណាដែលកូនថោះទាំងពីរអ្នកប្តីប្រពន្ធនឹងព្រោះឆ្នាំនឹងឆុងទាំងពីរបាទកូនជាសុកឆ្នាំកុល29ឆ្នាំកុលល្អកូនណាបាទមានលៀបមានជ័យហេងហេងសុខសบายកូនណារីលក់មីឆាឆ្នាំរោងហើយនឹងឆ្នាំកុលបាទឆ្នាំរោងហើយនឹងឆ្នាំកុលលេខរបស់កូននៅក្នុងឆ្នាំ2023នេះគឺលេខល្អលេខរីកចម្រើនលេខជោគជ័យធ្វើអីក៏សមប្រកបធ្វើអីក៏ល្អដែរណាកូនណាបាទអត់មានបញ្ហាអីដែលរាំងស្ទះអត់មានបញ្ហាអីដែលមិនល្អសម្រាប់យើងទេណាបាទអញ្ចឹងសូមជូនពរឲ្យកូនជោគជ័យឲ្យកូនរីករាយឲ្យកូនសំណាងល្អទៅបាទម៉ាក់ឆេងហួរមកម៉ែហើយនឹងឆ្លូវលេខអត់ល្អទេណាកូនណាបាទលេខរបស់កូនគឺលាក់ឆុងលេខកូនលេខលាក់ឆុងណាការប្រកបកិច្ចការងារការរកស៊ីចំនួនជួញដូរអីគឺរមែងមិនទទួលបានជោគជ័យទេតែងតែមានឧបសគ្គតែងតែមានភាពរកម្មរកុសតែងតែមានភាពរាំងស្ទះកើតឡើងអញ្ចឹងកូនមិនសូវជាទលូនអីប្រមាណទេណាកូនណាបាទអញ្ចឹងខែឆ្នាំរបស់កូនដូចខ្ញុំជម្រាបជូនអញ្ចឹងថាឆ្លូវនឹងមួយម៉ែគឺតាំងពីចាប់ដៃគ្នាមកឆុងរហូតណាបាទអានឹងឆុងហើយនិយាយពីរាសីប្រចាំឆ្នាំវិញគឺកូននាងធូរស្រាលមកវិញបន្តិចនៅក្នុងឆ្នាំ2023ហ្នឹងអញ្ចឹងយើងមានជោគមានលាភយើងមានជោគជ័យទៅវាទៅតាមនឹងទៅណាបាទកូនណាគ្រីអនឡាញឆ្លូវអាយុ39ហើយនឹងឆ្លូវ39ឆ្នាំហ្នឹងធ្វើការរកលុយបានបាទល្អសំប្រកបជាងឆ្នាំរាល់ដងណាបាទដាក់ចុះដងឡើងធ្វើអីក៏ល្អធ្វើអីក៏ជោគជ័យដែររីកចម្រើនតទៅមុខអញ្ចឹងទៅណាបាទมันមានភាពអីរាំងស្ទះច្រើនទេបាទបន្តមកទៀតកូនហេងលីងឈីងអ៊ីងបាទខាលហើយនឹងមមែការរកស៊ីខ្ញុំទទួលស្គាល់ថាឆ្នាំចាស់វាអត់ល្អប៉ុន្តែចូលមកដល់ឆ្នាំថ្មីឆ្នាំ2023នេះលេខចាប់ផ្ដើមសំប្រកបលេខដាក់ចុះដុះឡើងធ្វើអីកកបធ្វើអីរីកចម្រើនធ្វើអីជោគជ័យណាបាទសំប្រកបរកស៊ីមានបានហេងហេងតិចតិចសុខសบายបាទកូនមិនសុផលរងហើយនឹងមមីឆ្នាំថ្មីនេះល្អច្រើនជាងអាក្រក់ណាប៉ុន្តែក៏មានរឿងអាក្រក់ខ្លះនៅក្នុងនឹងដែរចឹងឆ្នាំនេះបញ្ហាលុយកាក់ប្រយ័ត្នប្រយែងបន្តិចណាបាទអ្នកកើតឆ្នាំរោងហើយនឹងឆ្នាំមមីនឹងបាទរៀងប្រយ័ត្នប្រយែងបន្តិចបញ្ហាលុយកាក់ណាបាទអញ្ចឹងវារៀងមានភាពប្រទាំងប្រទឹសខ្លះបើមិនប្រយ័ត្នទេបាទកូនស្រីគង់មម៉ែអាយុ33នៅក្នុងឆ្នាំ2023នេះលេខមានលៀបមានជ័យហូរចូលខ្លួនណាអត់មានបញ្ហាអីទេបាទកូនសុយសុចិន្តាមម៉ែហើយនឹងវោករាសីល្អខ្លាំងនៅក្នុងឆ្នាំ2023នឹងដាក់ចុះដោះឡើងប៉ុន្តែលេខនេះអត់ធ្មត់ណាទោះបីជារាសីល្អដាក់ចុះដោះឡើងមែនប៉ុន្តែប្តីប្រពន្ធវាយើងឆ្លោះប្រកាយគ្នាច្រើនអញ្ចឹងធ្វើអីយើងត្រូវប្រយ័ត្នប្រយែងតិចណាចំពោះពាក្យសម្ដីចំពោះកាយវិការដែលលើកឡើងអីនោះខ្លាចឆ្លោះប្រកាយគ្នាបាទកូនហួតសរំបាទមកសាញ់ឆ្នាំនឹងការរកស៊ីល្អបាទប៉ុន្តែសៅមងនៅក្នុងចិត្តហើយក៏មិនសូវជារីករាយអីប្រមាណទេប៉ុន្តែរាសីគឺអត់មានបញ្ហាអីទេណាបាទកូនណាគ្រីអនឡាញបាទអរគុណណាលោកគ្រូដែលបានមើលឲ្យកូនបាទអរគុណបាទកូនឡាយសុភ័ក្រវើកហើយនឹងរោងអត់អីទេឆ្នាំ2023នេះគឺទៅរលូនហើយអត់មានអីទេណាប៉ុន្តែសម្បូរអ្នកឈ្នាននេះតិចណាបាទអញ្ចឹងយើងកុំសូវខ្វាយខ្វល់ពេកណាអ្នកណាឈ្នាននេះអីឈ្នានទៅអ្នកណាថាអីថាទៅណាបាទឲ្យវាទៅតាមទៅគេថាហត់គេឈប់ថាហើយអាឡៃទៅយកគិតនឹងមាត់អ្នកដតីហ្នឹងគឺវាមិនល្អទេណាបាទកូនអាសរវៀតណាមកូនងកផុង
Ngọc Phương, Ngọc Phương bà ឆ្នាំជូតនិងម្សាញ់ម្សាញ់និងជូតលេខរបស់កូនគឺនៅក្នុងឆ្នាំនេះវាស្មុកស្មាញរៀងឆ្លោះគ្នាបន្តិចបាទរៀងឆ្លោះគ្នាបន្តិចណាប៉ុន្តែទោះបីជាយ៉ាងណាក៏វាអត់មានបញ្ហាអីដែរវាអាចទៅរលូនទៅបដើបដើអញ្ចឹងទៅណាបាទវាមិនជាអីទេបាទកូនសុកអូនរងអាយុ48ហើយឆ្នាំថ្មីនេះគឺវាអត់អីទេណាបាទដាក់ចុះដោះឡើងរងពិបាកប្រហែលឆ្នាំហើយវេទនាប្រហែលឆ្នាំហើយដល់ពេលឥឡូវនេះវាចាប់ផ្ដើមធូរស្បើយមកវិញវាចាប់ផ្ដើមធូរស្រាលមកវិញណាបាទឆ្នាំរងហ្នឹងណាអត់អីទេបាទវាទៅដោយរលូនអញ្ចឹងទៅវាអត់មានបញ្ហាអីទេណាកូនណាបាទបន្តមកទៀតកូនបន្តមកទៀតបាទកូនតៃតៃបាទកុលហើយនឹងរងរាសីក្នុងឆ្នាំ2023នេះគឺល្អល្អខ្លាំងបាទដាក់ចុះដល់ឡើងអញ្ចឹងកូនចៅណាទាំងអស់គ្នាដែលចង់ឲ្យលោកគ្រូទូទាយជូននៅជោគជតារាសីសូមកូនចៅទាំងអស់បាទជួយ share នៅវីដេអូលោកគ្រូមហាជុំម្នាក់មួយម្នាក់មួយសិនបន្ទាប់ពី share ឲ្យលោកគ្រូនឹងទូទាយជូនណាបាទអញ្ចឹងកូនចៅណាចង់ទូទាយ share វីដេអូសិនទៅខ្ញុំនឹងទូទាយជូនឲ្យណាបាទអញ្ចឹងឥឡូវម៉ាក់ឌីឡែនឆ្លើឲ្យនឹងកុលបាទមានបញ្ហានឹងគ្នាអត់លោកគ្រូឆ្លើនឹងកុលបញ្ហាក៏អត់ធំដុំដែរកូនណាបាទគ្រាន់តែវាមានភាពអអន់សពន់ចិត្តអីគ្នាបន្តិចបន្តួចទៅប៉ុណ្្នឹងទេប៉ុន្តែទៅមុខទៅក៏វាមិនជាអីដែរណាយើងអត់ធ្មត់បន្ថែមទៀតទៅបាទកូនអសរថៃថោះនឹងជូតអត់ល្អទេណានៅក្នុងឆ្នាំ2023នេះថោះជន់ជូតឆុងអញ្ចឹងធ្វើអីអត់សមប្រកបទេធ្វើអីអត់រីករាយទេមានភាពរាំងស្ទះមានឧបសគ្គច្រើនកើតឡើងអញ្ចឹងវាមិនសូវជាល្អប្រហែលទេណាកូនបើណាបាទប៉ុន្តែទៅតាមតំណាសិនណោះវាមិនអីទេណាបាទកូនស៊ីណាកុងជម្រាបសួរលោកគ្រូប៉ាខ្ញុំស្លាប់ចំនួនប៉ុលពតអត់មានជើងធូបយើងអាចដាក់តំណាងបានណាបាទពីព្រោះថាអ្នកណាក៏មានអ្នកដែលស្លាប់ចំនួនប៉ុលពតដែរអញ្ចឹងយើងអាចដាក់តំណាងពាក្យពីដើមគេថាឧបកិច្ចថាគាត់ណាបាទអញ្ចឹងតាមក្បួនគេឲ្យយើងស្លាប់ទៅមានជើងធូបប៉ុន្តែឪពុកយើងស្លាប់រហូតភ្នោមឃើញផងហ្នឹងកូនចៅមិនម្នាក់ទេណារាប់លានអ្នកជាង2លានអ្នកដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងសម័យប៉ុលពតហ្នឹងអញ្ចឹងយើងអត់ដឹងទៅឲ្យជើងធូបគាត់នៅណាទេអញ្ចឹងយើងមានតែដាក់កំប៉ុងជើងធូបហ្នឹងតំណាងឲ្យគាត់អញ្ចឹងយើងដាក់ទៅគឺតំណាងដល់គាត់ហើយណាអត់អីទេហើយកូននឹងទទួលការរកស៊ីមានបានដោយសារយើងដឹងគុណដឹងនៅគុណឧបការៈរបស់ឪពុកម្ដាយរបស់លោកអ្នកដ៏មានគុណណាបាទអញ្ចឹងកូនអត់សយត់ចោះទេណាកូនស៊ីណាកុងណាបាទគឺយើងនឹងឡើងជោគជ័យហើយអញ្ចឹងកូនចៅណាក៏ដោយពីណាក៏ដោយឲ្យតែមានសេចក្តីស្រឡាញ់ឲ្យតែមានសេចក្តីរីករាយឲ្យតែមានភាពគេហៅថាដឹងគុណកតញ្ញូកតវេទីតាធម៌ចំពោះលោកអ្នកដ៏មានគុណគឺអត់ងាយសយត់ចុះទេអញ្ចឹងបើយើងដឹងគុណឪពុកម្ដាយដែលជាព្រះកឡុងរបស់យើងណាបាទគឺយើងរកស៊ីមិនធ្លាក់ដាច់ខាតណាបាទប៉ុន្តែបើយើងទ្រុះបែរថាឆ្លោះប្រកែកគ្នាជាមួយលោកអ្នកដ៏មានគុណហើយគឺមិនសូវជាល្អទេណាបាទការខិតខំប្រឹងប្រែងរកស៊ីភាគច្រើនមិនសូវជាបានផលទេអញ្ចឹងយើងត្រូវតែមានការដឹងគុណចំពោះលោកអ្នកដ៏មានគុណណាពេលគាត់នៅរស់យើងត្រូវចិញ្ចឹមបីបាច់ថែរក្សាគាត់រហូតដល់គាត់អស់បុណ្យពេលដែលគាត់អស់បុណ្យទៅគាត់បាក់បែកចែកឋានទៅយើងត្រូវធ្វើបុណ្យឧទ្ទិសកុសលជូនគាត់យើងត្រូវសែនព្រេនសម្ដែងនៅកតញ្ញូកតវេទីតាធម៌ជូនគាត់ទៀតណាកូនចៅណាបាទអញ្ចឹងកុំចោលណានៅរស់យើងមើលថែគាត់ធ្វើបុណ្យតនខែភ្លឺដល់ពេលគេស្លាប់គាត់ស្លាប់ទៅយើងត្រូវធ្វើបុណ្យតេកណានុពទានជូនគាត់យើងត្រូវសែនជូនគាត់អញ្ចឹងទៅណាដូចខែមន់សន្តដូវអញ្ចឹងឥឡូវហ្នឹងដូចថាចិត្តចូលឆ្នាំចិនអីអញ្ចឹងយើងក៏
រៀបចំសែនព្រេនអីជូនគាត់អីអញ្ចឹងទៅណាបាទឲ្យតាមទំនៀមអញ្ចឹងទៅណាបាទហើយវាក៏ជាគំរូល្អដែរសម្រាប់កូនចៅយើងបន្តទៀតណាដែលយើងកូនយើងឃើញគំរូដ៏ល្អរបស់យើងហើយហើយគាត់ក៏ធ្វើអញ្ចឹងជាមួយយើងតទៀតណាអញ្ចឹងយើងសុខសប្បាយយើងរីករាយហើយយើងក៏ល្អតិចតិចុំសុខដុមរមនាអញ្ចឹងទៅបាទសម្រាប់យើងណាបាទកុំចាំតែស្លាប់ចាំកត្តញ្ញូណាកុំចាំតែស្លាប់ចាំតកណានុបទានជូនណាអានឹងគឺវាធ្វើបន់នៅក្នុងខែងងឹតអញ្ចឹងតនឪពុកម្ដាយលោកនៅរស់លោកនៅរស់ហ่าគាត់ចង់បានអីយើងជូនគាត់ទៅណាមិនច្រើនទេបាទសពតអាវថ្មីលុយកាក់ជូនគាត់ណាជូនគាត់ដើរលេងទៅមានលទ្ធភាពណាក្នុងស្រុកក្រៅស្រុកគាត់ចង់បានអីទិញជូនគាត់ទៅបាទអញ្ចឹងសុខសប្បាយអញ្ចឹងសំឡេងល្អអញ្ចឹងហេងហើយណាកូនចៅណាបាទអញ្ចឹងជូនពរឲ្យរីករាយឲ្យសំឡេងល្អឲ្យជោគជ័យអញ្ចឹងទៅបាទហើយបន្តទៀតខ្ញុំសូមទូទាយបាទជូនទៀតណាកូនងៅមនីលោកគ្រូបាទជួបជាប់ការងារថ្មីពីកន្លែងជាប់មុននិងជាប់ក្រោយមួយណាល្អបាទមុននិងក្រោយយកមុនល្អជាងណាកូនចៃណាបាទមុនល្អជាងណាកូនចៃណាយកមុនល្អជាងណាកូនបាទយកអាមុនល្អជាងបាទបាទតាកូនចៃបន្តទៀតណាបាទតាកូនឡៃហងលោកគ្រូជួយមើលខ្ញុំបន្តិចមកបាទមមីហើយនឹងកុលមមីនឹងកុលនៅក្នុងឆ្នាំ2023នេះរាសីដូចជាមិនសូវរីកចម្រើនអីប្រហែលទេណាបាទវាមិនសូវរលូនណាបាទអញ្ចឹងជួយប្រយ័ត្នប្រយែងតិចទៅលេខអស់ហ្នឹងគឺវាត្រូវគិតគូរបន្តិចទៅណាបាទទៅតាមនឹងទៅបាទបន្តមកទៀតកូនអតីតីលោកគ្រូចង់ដឹងថាកុលនឹងរងយ៉ាងម៉េចដែរខ្ញុំបានមើលជូននៅតើថាកុលនឹងរងហ្នឹងលេខវាមិនសូវអីទេនៅក្នុងឆ្នាំ2023ហ្នឹងប៉ុន្តែយើងធ្វើអីយើងត្រូវប្រយ័ត្នប្រយែងយើងធ្វើអីយើងត្រូវបាទធ្វើតាមហ្នឹងទៅណាបាទតោះយើងបន្តទៀតកូនចៅណាបាទខ្ញុំសូមទូទាយជូនទៀតកូនចៅដែលចង់ឲ្យលោកគ្រូមហាជុំទូទាយជូនសូមឲ្យកូនចៅទាំងអស់ជួយshare នៅវីដេអូលោកគ្រូម្នាក់មួយសិនបាទបន្តពី share ឲ្យខ្ញុំនឹងទូទាយជូនតែម្ដងបាទបន្តពី share ឲ្យខ្ញុំទូទាយជូនហើយអ្នកដែលអត់ share ខ្ញុំអត់មើលទេខ្ញុំនិយាយត្រង់ហ្មងណាបាទខ្ញុំនិយាយត្រង់ហ្មងដែលអត់ share គឺអត់មើលទេណាបាទលោកគ្រូសុបិនឃើញ3កូនដំរីរត់ល្អអត់នេគីបាទសុបិនឃើញ3កូនដំរីល្អបាទនាំជោគលៀបណានាំហេងអាហ្នឹងគេហៅលៀបធំហូរចូលបាទលៀបធំហូរចូលណាចៃឡុងហ៊ីរកាហើយនឹងខាលអត់ល្អឆ្នាំខាលឆ្នាំ2022រាំងស្ទះចូលមកដល់ឆ្នាំ2023នៅតែរាំងស្ទះដដែលលេខហ្នឹងណាបាទចឹងបន្តបដាក់បន្តិចឈួនស្រីលក្ខម្សាញ់និងមមែរាសីឆ្នាំថ្មីល្អរាសីបើកកូនមានជោគមានលៀបណាហូរចូលបដាទៅហើយអត់មានអីដែលរាំងស្ទះអីទេបាទគីមហងលក់គ្រឿងក្អូបគ្រប់មុខមមែនិងមមែខែមួយមានលៀបចូលកូនជួនប៉ោមានលៀបមានជ័យចូលប៉លេគេថាមានលៀបចូលណាមមែនិងមមែនឹងអត់អីទេបាទថោះនឹងកុលលេខល្អណាស់កូនមីប៉ុន្តែឆ្នាំនេះអត់សូវល្អដោយសាររាសីយើងវាឆុងណាកូនអញ្ចឹងកាលណាឆុងវាអត់សូវល្អវាអត់សូវនាំជោគលៀបណាអញ្ចឹងកិច្ចការងារអីមួយចំនួនវាតែងតែមានភាពរាំងស្ទះខ្លះហើយយើងកាត់គ្រួសរំដោះគ្រួសចេញសិនតើអានឹងបានវាល្អបានវាទៅជោគជ័យបើមិនអញ្ចឹងទេលេខវាមិនសូវជារលូនអីប្រហែលទេណាបាទ
បន្តមកទៀតកូន Rick Boy បាទប្តីរោងប្រពន្ធមកម៉ែបាទកូនឆ្នាំថោះល្អណាស់រោងមកម៉ែកូនមកថោះល្អណាស់បាទល្អខ្លាំងបាទល្អខ្លាំងបាទបន្តមកទៀតកូនតាអុកបាទរោង24រកា31អត់ល្អសោះប្តីប្រពន្ធរៀងឆ្លោះគ្នាច្រើនហើយរាសីក៏មិនសូវល្អដែររកាឆុង 100% អញ្ចឹងយើងកាត់ឆុងចេញអានឹងបានយើងល្អប្រសើរមកវិញណាបាទបើមិនកាត់ឆុងទេអត់សូវល្អទេកូនស្រីណុចលើបបាទខាល37មមី33មមីនឹងខាលឆ្នាំនេះគ្រាន់បើបាទប៉ុន្តែលេខនេះបើមិនអត់ធ្មត់ទេអានឹងឆ្លោះប្រកែកគ្នាបាទបើមិនអត់ធ្មត់ទេអានឹងឆ្លោះប្រកែកគ្នាហ្មងអញ្ចឹងអត់ធ្មត់ណាបើគ្រូប្រាប់ថាជើងលេខឆ្លោះហើយយើងអត់ធ្មត់ទៅអានឹងបានលេខយើងល្អបានលេខយើងជោគជ័យហើយបើយើងមិនអត់ទេអានឹងដឹងតែឆ្លោះគ្នាហើយណាបាទបាទសុកគីមជីមជូតអីហ្នឹងមួយម៉ែបាទជូតហេតុអីអនរោរឿងមួយម៉ែម៉េះបាទបរោរឿងទេអត់ធ្មត់ទៅណាកុំឆ្លោះគ្នាបានគ្នាជាប្តីជាប្រពន្ធហើយវាតែងតែមានភាពរកម្មរកោសវាតែងតែមានភាពឆ្លោះប្រកែកគ្នាខ្លះហើយអញ្ចឹងណាអញ្ចឹងយើងអត់ធ្មត់ទៅវាធ្វើអីក៏វាមិនមែនល្អទាំងអស់ដែរមនុស្សវាមានអាក្រក់មានល្អមានសមានខ្មៅកូនអញ្ចឹងយើងអត់ធ្មត់ទៅយើងលើកចុះលើកឡើងខ្លះទៅលេខហ្នឹងវាមិនសូវអីប្រមាណទេណាវាមិនអាក្រក់អីដូចកូនគិតអីប្រមាណទេណាបាទវាទៅតណៅបដៅបដៅហើយវាមិនអីទេណាបាទបាទបន្តមកទៀតទាយជូនកូនបន្តទៀតស្រីហួយបាទស្រីហួយគាត់សួរថាកុលហើយនឹងថោះយកកូនឆ្នាំនេះល្អអត់មិនល្អទេខ្លួនឯងឆ្នាំថោះជាន់ឆ្នាំហើយហើយហេតុអីបានយកកូនមកជាន់ទៀតអានឹងវាអត់ល្អណាបាទប្រយ័ត្នប្រយែងតិចទៅណាបាទអត់ល្អទេបាទកូនបន្តមកទៀតកូនគុណគីមសេងរោងហើយនឹងមួយម៉ែបាទខែនឹងល្អអត់រោងនឹងមួយម៉ែល្អតើខែនឹងល្អអត់អីទេប៉ុន្តែអត់សូវសុខចិត្តល្អប៉ុន្តែអត់សូវសុខចិត្តបាទល្អប៉ុន្តែអត់សូវសុខចិត្តណាកូនណាបាទអញ្ចឹងយើងទៅតាមនឹងទៅណាអាចិត្តដែលមិនសុខយើងកាក់ទុកខ្លះទៅអាមិនល្អកាក់ទុកខ្លះទៅណាយកតែរឿងសុបាយទៅណារឿងមិនល្អទេទុកខ្លះទៅកុំគិតតែរឿងមិនល្អពេកណាមនុស្សយើងកុំបៀមទឹកពេកគេថាឈើបៀមទឹកឆាប់ពុកមនុស្សកាក់ទុកឆាប់ស្លាប់អញ្ចឹងកុំបៀមទឹកឲ្យឈើយកមហាថ្ងៃឲ្យស្ងួតអាទុកហ្នឹងវាវិនាសសាបសូន្យឲ្យអស់ទៅបានវាល្អបានវាជោគជ័យមកវិញបើមិនអញ្ចឹងទេអត់អីទេឡៃតែគិតឡៃតែស្មុកស្មាញហ្នឹងវវហ្នឹងងាប់អត់បានចៃលុយឥឡូវឯងបាទអញ្ចឹងត្រូវមានការប្រយ័ត្នប្រយែងតាអ្នកណាចង់ឲ្យគ្រូមហាជុំទូទាជូនឥឡូវសុំឲ្យកូនចៃជួយแชร์វីដេអូម្នាក់មួយម្នាក់មួយសិនបាទហើយបើទាแชร์ឲ្យមើលជូនណាកូនណែតសូណាប្តីរោងប្រពន្ធជូតខែ1ល្អក្នុងឆ្នាំ2023វាល្អខ្លះមិនល្អខ្លះប៉ុន្តែក៏វាមិនអាក្រក់ 100% អីដែរវាមានភាពរកម្មរកោសតិចតួចហើយក៏វាមានភាពល្អប្រសើរមកវិញដែរណាបាទអត់អីទេរោងហើយនឹងមិញហ្នឹងមកអត់អីទេណាបាទបន្តមកទៀតកូនអរត់រោងនឹងមមីយកកូនឆ្នាំនឹងល្អអត់យកបានប៉ុន្តែរៀងឆុងមួយមមីបន្តិចបើយកល្អចាំយកកូនឆ្នាំម្សាញ់អានឹងរៀងល្អរៀងកាក់កោបណាកូនណាបាទកូនតាតាខ្លោសបជម្រាបសួរលោកគ្រូសុបិនឃើញលោកគ្រូមានន័យថាម៉េចសុបិនលោកគ្រូបើស្លៀកពាក់អាវធម្មតាហ្នឹងលោកគ្រូមហាជុំឯងបុគ្គលសាមញ្ញ
ហើយបើស្លៀកពាក់ក្នុងឈុតបុរាណឬស្លៀកសពាក់សអានឹងជាគ្រូរបស់លោកគ្រូមហាជុំបារមីដែលថែរក្សាលោកគ្រូមហាជុំសម្បត្តិព្រះគ្រូរបស់លោកគ្រូមហាជុំដែលលោកបាទតាមថែរក្សាតាមបីបាច់លោកគ្រូអញ្ចឹងពេលលើសពឃើញគ្រូរបស់គ្រូមហាជុំអានឹងកូនមានលៀបកូនមានជ័យហើយកូនតាតាខុសសពណាជូនពរឲ្យកូនជោគជ័យជូនពរឲ្យកូនរីកចម្រើនកូនម៉ាក់សុផាន់ឡៃឆ្នាំមុំមីរាសីល្អខ្លះអក្រក់ខ្លះនៅក្នុងឆ្នាំ2023ហ្នឹងវាមិនអក្រក់សុទ្ធទេប៉ុន្តែលេខនឹងឆុង 50% ប្រយ័ត្នពាក្យសម្ដីមុននឹងនិយាយកលាស់អណ្ដាតឲ្យបាន100ជុំគេលោកកលាស់គេលោនិយាយទៅវាជួបរឿងមិនល្អវាជួបរឿងសៅហ្មងនិយាយទៅវាធ្វើឲ្យគេហៅថាងាប់ដោយសារអណ្ដាតអញ្ចឹងប្រយ័ត្នប្រយែងពាក្យសម្ដីណាបាទមុននឹងនិយាយអីគិតសិននៅកុំអាចនិយាយខ្លាំងពេកបាទចឹងបានវានឹងល្អបាទហើយស្រីពេជ្រមួយម៉ែនឹងកុលលេខល្អឆ្នាំ2023នឹងអត់អីទេលេខជោគជ័យលេខរីកចម្រើនលេខល្អមែនតើណាបាទអត់អីទេមួយម៉ែនឹងកុលហ៎អត់បញ្ហាអូនភៀដេលីងម៉ាសាញ់35ចោ30បាទម៉ាសាញ់នឹងចោលេខលោកលើលេខត្រូវគ្នាប៉ុន្តែលេខនឹងក៏មានការឆ្លោះប្រកែកគ្នាច្រើនដែរចឹងឲ្យមានការអត់ធ្មត់បន្តិចទៅបានសំប្រកបបានរីកចម្រើនបានជោគជ័យបានហេងធ្វើអីល្អធ្វើអីជោគជ័យណាបាទកូនពៅ DO very good good luck និយាយត្រូវបាទអរគុណណាកូនអើយបាទវរៈពេជ្រជូតហើយនឹងរងជូតហើយនឹងរងនៅក្នុងឆ្នាំថ្មីឆ្នាំ2023នេះជូតហើយនឹងរងរាសីអត់អីទេប៉ុន្តែឲ្យប្រយ័ត្នពាក្យសម្ដីជាមួយគ្នាប្តីប្រពន្ធពីព្រោះលេខនេះលេខក្តៅលក្ខជារៀងខ្លួនលេខឆ្លោះប្រកែកគ្នារៀងខ្លួនអញ្ចឹងឲ្យមានការអត់ធ្មត់ជាមួយគ្នាបន្តិចទៅបើមិនអញ្ចឹងទេលេខនឹងវាមិនសូវត្រូវគ្នាទេវាមិនសូវល្អលឿនជាមួយគ្នាទេបាទបន្តមកទៀតកូនរាវពរាវលោកគ្រូរង48ថោះ61លក់ដីលក់មិនទាន់បានទេលេខហ្នឹងរៀងរាំងស្ទះបើលក់ក៏បានតម្លៃថោកដែរអញ្ចឹងបើຕົក2024អាហ្នឹងលេខជោគជ័យលក់បានអត់ស្ដាយក្រោយណាបាទកាកាលោកគ្រូរកា18មិនដែររកា19នៅក្នុងឆ្នាំថ្មីនេះມັນល្អទេដោយសាររកាហ្នឹងវាឆុងជាមួយនឹងថោស 100% អញ្ចឹងកាលណាដែលឆុង 100% ហើយអត់សូវល្អណាបាទมันសូវល្អมันសូវជោគជ័យប្រហែលទេតែឆុងហើយអត់ល្អទេណាបាទអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងតិចទៅបើមិនអញ្ចឹងទេគឺប្រយ័ត្នអីណាទោះបីជា8 10ក៏ដោយ6 10ក៏ដោយតែឆុងហើយគឺយ៉ាប់ហើយធ្វើដំណើរផ្លូវឆ្ងាយក៏ត្រូវប្រយ័ត្នប្រយែងបញ្ហាលុយកាក់ក៏ប្រយ័ត្នណាប្រយ័ត្នមែនតើណាកូនធ្វើអីក៏ត្រូវប្រយ័ត្នដែរនិយាយស្ដីអីធ្វើដំណើរអីគឺប្រយ័ត្នប្រយែងតិចទៅបើមិនអញ្ចឹងទេគឺมันល្អទេកូនសួងវ៉ាកូនឯងវេលុយកូនឯងទិញអីកូនឯងឆាតជួភេកបាទឆាតជួភេកទៅកូនដារាត់លោកគ្រូរកានឹងថោះល្អអត់លោកគ្រូរកានឹងថោះអត់ល្អទេលេខនឹងវាលាក់ឆុងមួយគ្នាហើយនៅក្នុងឆ្នាំ2023ហ្នឹងអានឹងវាទៅស្រុកហើយរកានឹងថោះឆុង 100% ហើយឆុងទាំងប្តីឆុងទាំងប្រពន្ធអត់មានអ្នកណាយងអ្នកណាទេចឹងត្រូវប្រយ័ត្នឲ្យមែនតែនកាត់ឆុងរបស់គ្រោះលើករាសីបើមិនអញ្ចឹងទេប្រយ័ត្នបញ្ហាលុយកាក់ប្រយ័ត្នឯកសារផ្លូវច្បាប់ប្រយ័ត្នចាញ់បោកគេប្រយ័ត្នខាតបង់ប្រយ័ត្នឆ្លោះគ្នាព្រាត់ព្រះគ្នាណាលេខគេថាអ្នកដែលឆុង
ប្រយ័ត្នទី1ប្រយ័ត្នសុខភាពប្រយ័ត្នទី2ប្រយ័ត្នភាពក្តៅក្រហាយប្រយ័ត្នទី3ប្រយ័ត្នលុយកាក់ប្រយ័ត្នទី4ប្រយ័ត្នសោភ័ណភាពត្រូវគេលាបពណ៌ត្រូវគេត្រូវគេបកាច់បខូចត្រូវគេអីអញ្ចឹងណាបាទអញ្ចឹងធ្វើអីគួរប្រយ័ត្នប្រយែងអញ្ចឹងទៅណាបាទបាទបន្ទាប់មកទៀតកូនស៊ីណាកុងវើកអាយុ44ចង់ទៅសុកគេអាហ្នឹងគឺអាចទៅបាននៅក្នុងឆ្នាំថ្មីហ្នឹងអាចអញ្ជើញទៅបានណាបាទមានសង្ឃឹមលេខហ្នឹងអត់អីទេណាលេខមានសង្ឃឹមអត់បញ្ហាទេលេខហ្នឹងអាចទៅបានណាអត់អីទេណាមានសង្ឃឹមកូនបាទកូននីនសត្យាថោះនឹងជូតចង់លក់ដីថោះនឹងជូតលេខតឹងទាំងពីរអត់មានណាយងណាទេណាលក់ក៏បានថោកដែរលក់ក៏មានបញ្ហាដែរទុកសិនទៅថោះជូតដល់បើនៅឆ្នាំ2024លក់បានថ្លៃបើនៅ2023អាហ្នឹងមិនសូវល្អទេណាប្រៀបត្រង់បាទបន្ទាប់មកស្រីពេជ្រមួយម៉ែលក់ដីដាច់អត់លោកគ្រូឆ្នាំហ្នឹងលក់បានប៉ុន្តែលក់ហ្នឹងលក់បាននៅក្នុងតម្លៃវាមិនថ្លៃណាបើចង់ថ្លៃចាំលក់ឆ្នាំក្រោយអញ្ចឹងគេប្រាប់អញ្ចឹងណាបើចង់ថ្លៃឲ្យលក់ឆ្នាំក្រោយបាទបើចង់ថោកលក់ឆ្នាំហ្នឹងទៅលក់ឲ្យដេកស្ដាយក្រោយប៉ុន្តែបើបច្ចាក់ជពាក់បំណុលរហមសួតឲ្យអាហ្នឹងលក់ទៅកុំຕົកតែຕົកអាហ្នឹងក៏អត់ចំណេញដែរបងការប្រាក់ឲ្យគេវាស្មើនឹងអាចំណេញហ្នឹងក៏វាទៅមិនទាន់ដែរណាបាទកូនបន្តទៀតកូនកូនណាទៅបាទវិរៈពេជ្រសបិនឃើញលោកល្អអត់សបិនឃើញលោកល្អគេឲ្យយើងទៅវត្តណាដូនតាដែលបានបែកចែកឋានទៅលោកអត់មានអីទទួលទានអញ្ចឹងយើងយកបាយសម្លទៅវត្តបាំងស្គាល់ឧទ្ទិសកុសលអ្នកផលជូនដល់បុព្វការីជនដែលលោកបានបាក់បែកចែកឋានទៅឲ្យគាត់មកត្រេកអរអនុមោទនាបាទឲ្យគាត់ត្រេកអរទៅទទួលបានទៅគឺបានលៀបបានជ័យហើយណាបាទបន្ទាប់មកទៀតកូនសុកលៀបលោកគ្រូខ្ញុំយល់សពឃើញពស់សធំរុំល្អទេប្រយ័ត្នណាបើនៅលាវអានឹងអត់អីទេបើមានគូសកប្រយ័ត្នមានភាពផិតក្បត់ប្រយ័ត្នឲ្យសុកសុកគេឆាតមកញ៉ែប្រយ័ត្នសុកសុកប្តីចាប់បានណាបាទឬមួយប្រយ័ត្នប្តីមានស្រីប៉ុន្តែរឿងនេះអាប្តីមានស្រីអត់សំខាន់ទេសំខាន់ខ្លួនយើងគេលោច្រឡំអាណាឆាតមកញ៉ែទៅតគេទៅប្តីចាប់បានហ្នឹងមានរឿងណាប្រយ័ត្នរឿងហ្នឹងបាទបន្ទាប់មកទៀតកូនចៅបន្តទៀតកូនវ៉ារ៉ាវិនខាលហើយនឹងឆ្លូវខាលនឹងឆ្លូវអត់អីទេបាទខាលនឹងឆ្លូវលេខល្អ2023នេះដាក់ចុះដោះឡើងល្អជោគជ័យប៉ុន្តែរៀងមិនសូវត្រូវគ្នាឆ្លួបកាយគ្នាអង្គចិត្តមួយគ្នារកម្មរកោសមួយគ្នាញឹកញាប់ណាបាទកូនសង្សាររត់យល់សពឃើញលុយយល់សពឃើញលុយហេងមានលៀបមានជ័យឬសពឃើញលុយគឺបានសុខបានចម្រើនទទួលបានជោគលៀបទទួលបានជោគជ័យបាទឆ្លូវហើយនឹងរកាឆ្លូវហើយនឹងរកាលេខឈ្មោះគ្នាញឹកមែនតើណាបាទអញ្ចឹងអត់ធ្មត់ឲ្យច្រើនតិចបានល្អបើមិនអត់ធ្មត់ទេអត់ល្អទេណាបាទឆ្លូវនឹងរកានឹងចឹងយើងធ្វើអីយើងគួរមានការអត់ធ្មត់ទៅបានយើងល្អកូនប៊ីអាណាជម្រាបសួរលោកគ្រូជាទីនឹករលឹកអើយជម្រាបសួរណាប៊ីអាណាកូនសម្លាញ់មានពុកនឹកណាស់ប្រុសសង្ហាជាទីស្រឡាញ់កូននឹកណាស់ក្មេងល្អរបស់លោកគ្រូដឹងថ្ងៃណាបានជួបទេតារវល់ការងាររៀងរៀងខ្លួនកូនណាឆ្នាំថ្មីជូនពរឲ្យជោគជ័យជូនពរឲ្យសំណាងល្អជូនពរឲ្យហេងធ្វើអីបានសំប្រកបធ្វើអីបានរីកចម្រើនណាកូនណាបាទ
កូនពៅតាជូតហើយនឹងវើកជូតហើយនឹងវើកឆ្នាំ2022តាំងម្ដងកូនហើយកូនចូលដល់ឆ្នាំ2023តាំងតទៀតណាប៉ុន្តែមិនសូវតាំងខ្លាំងដូច2022ទេតាំងមកល្មមទេប៉ុន្តែអា2022ហ្នឹងវាតាំងហើយហើយអញ្ចឹងអា2023ហ្នឹងវាលែងអីហើយកូនណាសង្ឃឹមថាវាមិនអីចោះវាអីតិចតួចទុកជាបាត់ពិសោធន៍វាអីតិចតួចទុកជាបាត់ពិសោធន៍ទៅណាបាទអ្វីវាល្អអ្វីវានឹងជោគជ័យទៅបាទណាអត់អីទេកូនលៀងវាសនាជម្រាបសួរលោកគ្រូបាទជម្រាបសួរកូនបាទបាទបន្តមកទៀតកូនបន្តទៀតកូនវ៉ាដេតបាទវ៉ាដេតប្តីខាលប្រពន្ធរកាខាលនឹងរកានៅក្នុងឆ្នាំ2023ខាលនឹងរកា2023គឺអត់ល្អដោយសារតែរកានឹងវាឆុង 100% អញ្ចឹងការងារអីមួយចំនួនវាមិនសូវជារីកចម្រើនអីប្រហែលទេដោយសារខាលឆ្នាំមុនឆុងហើយឆ្នាំនេះឆុងទៀតណាបាទអញ្ចឹងប្រយ័ត្នប្រយែងតិចទៅកូនគង់ព្រឿនក៏អញ្ចឹងដែរខាលនឹងថោះវាឆុងបាទថោះវាឆុងអញ្ចឹងអាឆុងហ្នឹងវាមិនល្អបាទបន្តមកទៀតកូនបងលៀបស្វាយរៀងបាទម៉មីនិងម៉ែម៉មីនិងម៉ែឆ្នាំ2023ល្អច្រើនប៉ុន្តែឆ្លោះគ្នាញឹកអញ្ចឹងអត់ធ្មត់ឆ្លោះប្រកែកគ្នាណាបាទលោកគ្រូចូលឆ្នាំចិនសែនថ្ងៃណាអូយកូនឯងកូនចូលឆ្នាំចិនសែនថ្ងៃណាគេដឹងពេញប្រទេសហ្នឹងកូនសំឡាញ់ចូលឆ្នាំចិនសែនថ្ងៃ21ខែ1ឆ្នាំ2023ចូលឆ្នាំចិនណាសែនថ្ងៃទី21ខែ1ឆ្នាំ2023បាទសែនហ្នឹងគឺសែនថ្ងៃ21ណាចំថ្ងៃណាទេថ្ងៃ21ឈប់ចាំតែថ្ងៃនេះនឹងអត់បានកត់ប្រកក្តីតិនណាបាទឥឡូវខ្ញុំមើលតិចបាទថ្ងៃ21គឺសែនចំថ្ងៃសៅរ៍សែនចំថ្ងៃសៅរ៍ចូលឆ្នាំចិនឆ្នាំហ្នឹងឯងសែននៅថ្ងៃទី21ខែ1ឆ្នាំ2023ហើយម៉ោងដែលល្អដែលយើងសែនលោកគ្រូមហាជុំបានទស្សទាយហើយបាទគឺយើងសែនពីម៉ោង9ព្រឹកដល់ម៉ោង11ម៉ោង9ព្រឹកដល់ម៉ោង11ហ្នឹងគឺយើងអាចសែនបានហើយណាបាទយើងជោគជ័យយើងជោគលាភហើយយើងសែនហ្នឹងគឺខ្ញុំបានជម្រាបជូនថាពណ៌ដែលល្អបាទពណ៌ដែលល្អគឺបើសិនជាកូនចៅថ្ងៃសែនណាពេលដែលសែនហ្នឹងកូនចៅពាក់អាវសណាបាទពាក់អាវសហើយស្លៀកខោពណ៌ឆើតឆាយណាអៅសខោក្រហមអៅសខោខៀវអៅសខោលឿងអីហ៎អានឹងហេងមានលៀបមានជ័យពេលកំពុងសែនអញ្ចឹងហ៎ពេលដែលយើងពាក់អៅសប៉ុន្តែកុំឲ្យលៀកខោសពាក់អៅសយើងស្លៀកខោលឿងស្លៀកខោក្រហមស្លៀកខោខៀវអីចឹងទៅអានឹងមានលៀបមានជ័យមានហេងក្រោយពីយើងសែនហើយយើងដោអៅចេញយើងទៅពាក់អៅក្រហមវិញយើងទៅពាក់អៅខៀវវិញយើងទៅពាក់អៅលឿងវិញអានឹងក៏យើងកាន់តែមានជោគលាភអានឹងក៏យើងកាន់តែហេកដែរអញ្ចឹងខ្ញុំចង់ប្រាប់ថាពេលដែលសែនម៉ោង9ដល់ម៉ោង11ហ្នឹងកូនចៅដោអាវពាក់អាវសប៉ុណ្ណឹងកុំស្លៀកខោសណាពាក់អាវសទៅហើយលៀកខោពណ៌ឆើតឆាយបន្តិចបាទស្លៀកហើយសែនទៅដឹងមានលាភមានជ័យមានហេងហ្មង
ប៉ុន្តែនឹងស្លៀកបានតែពេលសែនណាអាវសហ្នឹងណាក្រោយពីសែនហើយពាក់ក្រហមវិញទៅយកជ័យជំនះពេលសែនហើយពាក់អាវលឿងទៅណាយកជ័យជំនះពេលសែនហើយពាក់អាវមាសទៅណាមានលៀបមានជ័យមានហេងនៅក្នុងឆ្នាំ2023ហ្នឹងណាកូនចៅណាបាទអញ្ចឹងកូនចៅណាចង់លៀបមានលៀបពាក់អាវពណ៌ហ្នឹងទៅប៊ីអាណាវើករីស័យល្អវិញឲ្យផុតហើយណា2022សឡប់ឲ្យកូនវើកឆុងខាលអត់ល្អឥឡូវ2023លេខជោគជ័យហើយបងប្អូនមហូបសែនណាមានលុយអីសែនហ្នឹងទៅណាមិនបាច់សួរទេប៉ុន្តែចិនគេអត់ឲ្យចោលទេពីមុខត្រូវតែមានទី1សម្លចាប់ឆាយសម្លចាប់ឆាយហ្នឹងអាហ្នឹងត្រូវតែមានហើយចាប់ឆាយហ្នឹងចាប់ឆាយហ្នឹង10មុខអាសម្ល10មុខចាប់ឆាយហ្នឹងឯងដាក់មកបាទចាប់ឆាយមួយមុខត្រូវមានសម្លឆ្នាំងភ្លើងហ្នឹងតំណាងឲ្យភាពជួបជុំតំណាងឲ្យរសជាតិជីវិតបន្ទាប់មកឆាមីសួរឆាមីសរសៃវែងវែងអញ្ចឹងបងប្អូនឆាមីសរសៃវែងវែងដាក់សែនតំណាងឲ្យក្រុមគ្រួសារហ្នឹងស្រឡាញ់គ្នារហូតអត់ឈ្លោះគ្នាបងប្អូនស្រឡាញ់គ្នាពីមួយជំនាន់ទៅមួយជំនាន់មានលៀបមានជ័យមានហេងមីសួរគុយទាវសែនហាមកាត់បាទទី3សឡមួយទៀតដែលចាំបាច់មានណាត្រីបំពងដាក់ទឹកសូបជូរអែមណាបំពងត្រីឲ្យឆាទឹកពេញប៉ោះឆាអីស្រូចពីលើអាហ្នឹងមានល្អណាបន្ទាប់មកសាសេសាសេហ្នឹងគេថាមន់ទាជ្រូកមន់ទាជ្រូកហ្នឹងគឺដាក់មន់ស្ងោរមួយពងទាមកគ្រាប់សាច់ជ្រូក3ជាន់មកដុំបាទពងទាមកគ្រាប់បាទសាច់ជ្រូកមកដុំមន់ស្ងោរមួយអាហ្នឹងមន់ទាជ្រូកអាហ្នឹងយើងគេហៅសាសេណាកូនចៅណាបាទហើយបើយើងមានលុយយើងទិញជ្រូកខ្វៃដាក់ទៀតអាហ្នឹងកាន់តែល្អកាន់តែជោគជ័យកាន់តែចម្រើនហើយបើយើងអត់លុយទេយើងដាក់ទេសាសេហ្នឹងមួយក៏បានពីរក៏បានទៅគឺនឹងល្អនឹងជោគជ័យហើយហើយយើងសែនយើងសែនពីមុខផ្ទះចូលដល់ក្នុងផ្ទះយើងសែនណាកូនបាទអញ្ចឹងសែនពីមុខផ្ទះដល់ក្នុងផ្ទះហ្នឹងគឺបានន័យថាយើងសែនឧទាហរណ៍ថាយើងសែនម្ចាស់ទឹកម្ចាស់ដីមុនបាទសែនម្ចាស់ទឹកម្ចាស់ដីហើយយើងសែនចនាងផ្ទះសែនចនាងផ្ទះហើយសែនកុងម៉ាសែនកុងម៉ាហើយសែនចង្ក្រានយប់ឡើងយើងសែនទេវតាទ្របហើយការសែននឹងទេវតាមុខផ្ទះគឺគេអត់ឲ្យសែនចង្អាបទេគេឲ្យសែនផ្លែឈើសែននំចំណីទឹកក្រូចទឹកអីអញ្ចឹងទៅទឹកតែទៅណាបាទចនាងផ្ទះយើងសែនមន់សាសេបានផ្លែឈើបានស្រាបៀបានកុងម៉ាសែនបានណាចង្ក្រានសែនបានហើយយើងមានមានកដាស់សែនគ្រប់គ្រប់កន្លែងណាសែនទេវតាត្រូវមានកដាស់សែនបុតថ្វាយទេវតាសែនជនាងផ្ទះត្រូវមានកដាស់សែនថ្វាយជនាងផ្ទះសែនកុងម៉ាត្រូវមានកដាស់សែនសែនកុងម៉ាចង្ក្រានត្រូវសែនកដាស់សែនថ្វាយចង្ក្រានណាទេវតាទ្រពត្រូវសែនថ្វាយទេវតាទ្រពគឺយកលៀបគឺយកជ័យគឺយកហេងនៅក្នុងឆ្នាំ2023ហ្នឹងអញ្ចឹងបងប្អូនខ្លះអត់ដឹងពិបាកទៅទិញក្រដាស់សែនហ្នឹងមិនដឹងទិញយ៉ាងម៉េចទេឲ្យត្រូវតាមក្បួនមិនដឹងទិញយ៉ាងម៉េចទេឲ្យត្រូវគេទៅខុសសែនទៅទេវតាចង្ក្រានទៅដុតជនាងផ្ទះជនាងផ្ទះទៅដុតចង្ក្រានអញ្ចឹងធ្វើឲ្យវាអញ្ញែអញ្ញៃវាខុសហ៎ចឹងវាធ្វើឲ្យទេវតាទទួលអត់បានអញ្ចឹងបានលោកគ្រូមហាជុំខ្លាចកូនចៅច្រឡំរៀបចំឈុតក្រដាស់សែនជូនអញ្ចឹងឆ្នាំនេះរៀបជាឈុតជូនតែម្ដងអត់ឲ្យកូនចៅព្រួយបារម្ភទេអញ្ចឹងមកឈុតក្រដាស់សែនលោកគ្រូមានទាំងសែនកុងម៉ាមានទាំងសែនប្រភូមិមានទាំងសែនជនាងផ្ទះ
មានទាំងសែនចង្ក្រានមានទាំងសែនទេវតាទ្រពណាបងប្អូនណាបាទអញ្ចឹងមួយឈុតហ្នឹងមួយឈុតនេះអានេះគេហៅថាសែនកុងម៉ាមានខោអាវមានលុយកាក់មានប្រាក់កដាស់ត្រគីមកដាស់សាំងថៅគីមអីមកកំភ្លេបន្ទាប់មកមានចង្ក្រានបាទបន្ទាប់មកមានចានាងទេបាទបន្ទាប់មកទេវតាបន្ទាប់មកទេវតាទ្រពអញ្ចឹងមួយឈុតហ្នឹងកូនចៅជាវទៅមានទាំងសែនកុងម៉ាមានទាំងសែនចិត្តប្រភូមិមានទាំងសែនចានាងទេចង្ក្រានហើយនឹងទេវតាទ្រពអញ្ចឹងមកឈុតនឹងគឺបងប្អូនជាវទៅគឺអាចសែនបានហើយហើយខ្ញុំបានសរសេរពីលើនឹងច្បាស់ទៀតមួយណាសែនអីមួយណាសែនអីគឺមានស្រាប់ហើយអញ្ចឹងកូនចៅអាចយកទៅសែនបានហើយនាំលៀបនាំជ័យនាំហេកនាំសុខចម្រើនអញ្ចឹងខ្ញុំធ្វើជាឈុតដើម្បីកុំឲ្យកូនចៅច្រឡំហើយកូនចៅខ្លះអត់ដឹងប្រហែលមិនដឹងទៅទិញណាអីណាអញ្ចឹងណាបាទអញ្ចឹងកូនចៅអាចជាវពីលោកគ្រូមហាជុំបានខ្ញុំសល់10ឈុតកដាស់សែននឹងបាទសល់10ឈុតទេអញ្ចឹងកូនចៅណាចង់ជាវអាចតម្លាក់លេខជាវបានមួយឈុតតម្លៃ30កដាស់សែនណាមានកំភ្លេមានទាំងសែនទេវតាចនាងទេះចនាងចង្ក្រានទេវតាទ្រពមួយឈុត30ហើយនឹងកុងម៉ាណាមួយសែតហ្នឹងណាបាទអញ្ចឹងមួយសុតមួយឈុតនេះតម្លៃ30មាន10ឈុតណាបាទអញ្ចឹងអ្នកណាដែលចង់ជាវកដាស់សែនលោកគ្រូមហាជុំយកតែសែនជីដូនជីតាកុងម៉ានៅក្នុងឆ្នាំថ្មីនេះឲ្យហេងឲ្យមានលៀបមានជ័យកូនចៅអាចជាវបានមួយឈុត30ហើយព្រីសេវាដឹកជូននៅទូទាំងប្រទេសណាបាទព្រីសេវាដឹកជូនណាបងប្អូននៅដល់ណាក៏ខ្ញុំដឹកជូនបានដែរអត់គិតថ្លៃសេវាទេណាបាទអញ្ចឹងកូនចៅណាចង់បានអាចឆាតចូលភេកទៅបាទឆាតចូលភេកត្មងទៅណាឬតម្លាក់លេខបុណ្យណារាកូនឯងចង់ជាវកដាស់សែនកូនឯងឆាតចូលភេកឬមួយក៏តម្លាក់លេខម្ដងទៀតណាបាទកូនចៅឲ្យវិទេទៅព្រឹកមិញហើយដឹងថាវិទេអត់អីអត់ទេខ្ញុំអត់ដឹងខ្ញុំអត់បាននៅបាទឥឡូវនេះអ្នកណាចង់ជាវកដាស់សែននេះមួយឈុត30មានគ្រប់មុខមានទាំងសែនដូនតាមានទាំងសែនកុងម៉ាមានទាំងសែនចនាងទេះសែនប្រភូមសែនទេវតាទ្រពសែនអីមួយសែតណាបាទអញ្ចឹងអ្នកណាចង់បានអាចជាវបានបាទអញ្ចឹងអ្នកណាជាវជាវទៅមួយឈុត30កដាស់សែនមួយឈុត30មួយឈុត30អាចជាវបានបាទ30ណា30ដុល្លារអញ្ចឹងកូនចៅណាចង់ជាវតម្លាក់លេខមកជាវមកបាទមួយឈុត30ណាបាទចង់តាកដាស់សែនមាន10ឈុតទេថ្ងៃនេះអស់ហើយចង់ជាវជាវឲ្យតន់បាទកូនរិនដាគាត់យកមួយឈុតតាកូនចៅឆាតចូលភេកឥឡូវហ្នឹងទៅណាបាទឆាតចូលភេកណាឬមួយក៏តម្លាក់លេខមកឬមួយឆាតចូលភេកឥឡូវមកបាទស្រីម៉ៅយកមួយឈុតតម្លាក់លេខមកកូនមានតែ10ឈុតទេអស់ហើយបាទតាកូនចៅណាចង់បានតម្លាក់លេខណាមាន10ឈុតមាន10ឈុតទេកដាស់សែនតាហើយកូនចៅណាចង់ទាយទាសីខ្ញុំទាយជូនប៉ុនខ្ញុំសុំ10នាទីសិនខ្ញុំសុំជាវកដាស់សែនសិនដោយសារកូនចៅស៊ូជាវឲ្យហើយពួកអស់ហើយតាតាតាកូនណាបាទមួយឈុត30តាដាក់ឲ្យហើយសល់10ឈុតទេបាទតាកូនស្រីម៉ៅកូនឯងតម្លាក់លេខមកខ្វះឲ្យកូនអត់គ្រប់ទេដាក់លេខថែមថ្មីបាទតម្លាក់លេខមកអត់គ្រប់ទេណាបាទ
កូនញខុនគាត់យកមកឈុតដែរណា30ដុល្លារតាញខុនយកមកឈុតដែរណោះបាទយកមកឈុតយកមកឈុតណាញខុនយកមកឈុតតាកូនលៀងច័ន្ទមនីយកមកឈុតទៀតបាទតាលឿនលឿនណាកូនចៅណាចង់បានកដាសែនកូនចៅអាចជៀងបានមកឈុត30អ្នកណាចង់បានឆាតជុលភេកមាន10ឈុតណាមាន10ឈុតមានតែ10ឈុតទេបាទមាន10ឈុតណាបាទកដាសែននោមលៀបនោមជ័យនោមហេងត្រូវហុងសុយត្រូវមង្គលអាចជៀងបានមកឈុត30បាទមកឈុត30ណាបងប្អូនណាបាទកដាសែននេះខ្ញុំរៀបចំជាឈុតហ្មងមានកដាសនេះមកឈុតសែនកងម៉ានេះមកឈុតណាមានសពគ្រប់អត់ទាំងអស់អាចយកទៅសែនបានហើយមានប្រភូមិមានជំនាញទេជំនាញចង្ក្រានហើយទេវតាទ្រពមកឈុតនេះគឺ30ដុល្លារអញ្ចឹងកូនចៅណាចង់ជៀវអាចជៀវបានណាបាទបាទប្រភូមិនោះគឺទេវតាកូនគឺសែនទេវតាណាបាទទេវតានោះគឺប្រភូមិណាកូនណាបាទបាទអញ្ចឹងកូនមារិទ្ធកូនយកមកឈុតណាតម្លាក់លេខមកកូនមារិទ្ធបាទកូនស្រីម៉ៅបាទដាក់លេខចេះមកបានពេញកូនមិញកូនឯងខ្វះមួយលេខណាកូនណាបាទអញ្ចឹងតាស់កូនចៅណាចង់បានសុំតម្លាក់លេខមកណាកូនណាបាទតម្លាក់លេខមកមកឈុត30មកឈុត30ណាបាទមកឈុត30កដាសែនមាន10ឈុតទេតើអស់ហើយសល់3លេខទៀតតើតម្លាក់មក3លេខទៀតអស់ហើយណាបាទ3លេខទៀតសល់3លេខទៀតណាបាទ3លេខទៀតបាទសល់3លេខទៀតណាកូនចៅណាបាទអ្នកកត់អត់ឃើញកត់ឈ្មោះស្រីម៉ៅទេនេះអ្នកកត់អត់ឃើញកត់ឈ្មោះស្រីម៉ៅទេឥឡូវជជែកគ្នាទៅបាទលោកគ្រូមានរូបលោកតា2អង្គជំនាញផ្ទះទេបាទលោកតា2អង្គជំនាញផ្ទះខ្ញុំអត់មានទេកូនខ្ញុំអត់មានទេតាស្រីម៉ៅអត់ឃើញកត់ទេណោកូនស្រីម៉ៅលើកតុយ801ណោបាទតាសល់2ឈុតទៀតកដាសែនអស់ត្រឹមហ្នឹងតាកូនចៅណាចង់បានកដាសែនណាបាទអាចជៀវបានសល់2ឈុតទៀតបាទសល់2ឈុតទៀតណាបាទអស់ហើយសល់2ឈុតទៀតសល់មួយលេខទៀតសល់មួយឈុតទៀតអស់ហើយតាកដាសែនសល់មួយឈុតទៀតទេអស់ហើយបាទអ៊ំម៉ាលីសគាត់យកមួយឈុតដែរនៅចំការមើលអ៊ំម៉ាលីសនៅចំការមើលណាបាទកូនចៅណាចង់បានកដាសែនឆាតចូលភេកកូនចៅឆាតចូលភេកតាមទម្លាប់ខ្មោចអាណាថាខ្មោចសែនពេលល្ងាចហ្នឹងគេមិនសូវសែនទេកូនចៅប៉ុន្តែបើយើងមានធនធានយើងអាចទិញមកឈុតសែនជូនគាត់ទៅ
បាទតាកូនចៅណាបាទមកឈុត30កដាសែនតាអស់ហើយណាកដាសែនអស់អលីងហើយបាទឥឡូវនេះបងប្អូនណាចង់បានដើមឈើអ្នកដែលឆុងឆ្នាំដើមឈើ5ធៀបបាទដើមឈើ5ធៀបណាស្រូបលុយស្រូបលុយកាត់ឆុងលើករាសីមកដើម68មកដើម68តាមាន2ដើមបាទដើមឈើស្រូបលុយដើមឈើលើករាសីដើមឈើ5ធៀបមកដើម68ដុល្លារណាមកដើម68ដុល្លារដើមឈើនេះអ្នកណាចង់បានតម្លាក់លេខមកមានតែ2ដើមទេដើមឈើស្រូបលុយដើមឈើលើករាសីដើមឈើស្រូបលៀបអញ្ចឹងអ្នកណាដែលឆុងឆ្នាំអ្នកណាដែលឆុងម៉ោងឆុងពេលប្តីប្រពន្ធឆ្នាំឆុងគ្នារួមនៅមិនចុះសម្រុងជាមួយគ្នាអត់មានលុយរកលុយអត់បានកូនចៅអាចជាវដើមឈើនេះបានណាមួយដើមតម្លៃ68ដុល្លារយកទៅដាក់តាំងនៅក្នុងផ្ទះមានលៀបមានជ័យមានលុយហូរចូលបាទហើយក៏ទទួលបានជោគជ័យចម្រើនណាមកដើម68មកដើម68ដើមឈើ5ធៀបនេះសល់តែ2ដើមឯងអស់ហើយណាបាទនាំជោគលៀបនាំសុខសบายនាំសំណាងល្អដើមឈើ5ធៀបបាទដើមឈើមង្គលជាវតម្លៃបញ្ចុះតម្លៃណាមកដើម68បងប្អូនយកទៅដាក់តាំងក្នុងផ្ទះបើសិនជាបងប្អូនឆុងឆ្នាំបងប្អូននឹងលែងឆុងបើសិនជាបងប្អូនដែលឆុងគ្នាប្តីប្រពន្ធក៏លែងឆុងដែរជួយបំសាបនៅធៀបឆុងហើយស្រូបលុយមានសុភមង្គលសុខភាពល្អដើមឈើនេះគឺមានតម្លៃថ្លៃថ្លាណាស់ដែលអាចជួយឲ្យយើងរីកចម្រើនដែលជួយឲ្យយើងជោគជ័យបានអញ្ចឹងអ្នកណាចង់បានឆាតចូលពេកណាមកដើម68មាន2ដើមដើមឈើនោះមកដើម68មាន2ដើមណាបាទមាន2ដើមមកដើម68បាទដើមឈើមានលៀបដើមឈើមានជ័យមកដើម68មកដើម68ណាបាទមានលៀបមានជ័យសុខសบายសំណាងល្អមកដើម68តើអ្នកណាចង់បានអាចជឿបានមកដើម68ណាបាទមកដើម68យកទៅដាក់នៅក្នុងផ្ទះកាលណាមានលៀបជ័យហូរចូលកាលនោះយកទៅដាក់នៅក្នុងផ្ទះកាលណាគឺអ្នកដែលឆុងគឺលែងឆុងងំលៀបងំជ័យងំហេងប្តីប្រពន្ធឆ្លោះគ្នាត្រូវគ្នាវិញហើយក៏មានជោគមានលៀបការពារខ្មាំងសត្រូវឡើងបុនឡើងស័កឡើងឋានៈឡើងទូនីតិអ្នកណាចង់ជឿអាចជឿបានណាមកដើម68មកដើម68ណាបាទដើមឈើ5ធៀបកូនចៅណាចង់បានជឿបានមកដើម68ឆាតចូលភេកកូនលំបាក់សឹមលំបាក់កូនឆាតចូលភេកណាមាន2ដើមសល់មកដើមទៀតដើមឈើ5ធៀបនឹងចង់បានជាវណាចង់បានជាវចង់បានជាវមកដើម68មកដើម68ណាដើមឈើ5ធៀបណាបាទតើកូនចៅណាចង់បានដើមឈើ5ធៀបឆាតចូលភេកឬមួយក៏ទម្លាក់លេខឥឡូវនេះភ្លាមមកដើម68មកដើម68តើសល់មកដើមទៀតតម្លៃនេះគឺធូរថ្លៃណាស់ជឿជូនដល់បងប្អូនកូនក្មួយអញ្ចឹងមកដើម68មកដើម68ណាបាទឥឡូវតើទម្លាក់លេខមកដើមឈើ5ធៀបអស់ហើយសល់មកដើមទៀតទេណាបាទអញ្ចឹងបងប្អូនកូនក្មួយណាចង់បានសូមទម្លាក់លេខមកដើមឈើ5ធៀបហ្នឹងបាទ
សល់មួយដើមទៀតទេណាបាទអស់ហើយតាអ្នកណាចង់បានឆាតចូលពេកអូខេដើមឈើ5ធៀបអស់ហើយព្រោះកូនចៅដែលដែលមកជាវដែលតម្លាក់ក្នុងពេកហ្នឹងគឺយកអស់ហើយណាពីដើមអស់ហើយបន្ទាប់មកទៀតកូនចៅទេវតាទ្រពទេវតាទ្រពសល់តែ1អង្គទេទេវតាទ្រពសល់តែ1អង្គទេតម្លៃ1អង្គ73ដុល្លារទេវតាទ្រពមកអង្គ73បងប្អូនយកទៅគោរពនៅក្នុងផ្ទះដាក់មកជីវិតដាក់ជារៀងរហូតបងប្អូននាំជោគលាភបងប្អូនបាទមានលាភបងប្អូនមានជ័យបងប្អូនហេងណា1អង្គ73សល់1ព្រះអង្គជាវបង្ហើយបាទទេវតាទ្រពមកអង្គ73ព្រីសេវាដឹកជញ្ជូនទេវតាទ្រពខ្ញុំបានប្រសិទ្ធិបើកបណេតរួចរាល់តាមក្បួនហុងស៊ុយចិនអញ្ចឹងបងប្អូនណាយកទៅគោរពបងប្អូនមានលៀបលុយហោចូលចិនហៅតើសៀងអ៊ីតើសៀងអ៊ីគឺជាទេវតាកាន់ឃ្លាំងទ្រពឃ្លាំងសម្បត្តិអញ្ចឹងកូនចៅនឹងមានលៀបកូនចៅនឹងមានជ័យកូនចៅនឹងហេងកូនចៅនឹងមានលុយហោចូលអញ្ចឹងអ្នកណារហលុយអត់បានរស់ស៊ីចេះតែរាំងស្ទះហោស៊ីចេះតែមានរឿងមិនល្អកើតឡើងអាចជៀវបានណាដើមទេវតាទ្រពនេះបាទមានតែនឹងទេណាបាទមួយអង្គនឹងទេអញ្ចឹងអ្នកណាចង់ជៀវយកឲ្យមានតែមួយអង្គទេណាទេវតាតើសៀងអីណាបាទឬទេវតាទ្រពមួយអង្គបាទបាទអញ្ចឹងកូនចៅណាចង់បានតម្លាក់លេខឬមួយឆាតចូលពេកតើសៀងអីមានមួយអង្គឯណាកូនចៅណាអ្នកខ្លះគេហៅឆៃសៀងអីអ្នកខ្លះហៅតើសៀងអីណាបាទមួយអង្គនេះ73សល់មួយអង្គចង់បានតម្លាក់លេខឲ្យហើយណាបាទទេវតាទ្រពអត់មានទេសល់មួយអង្គទេបាទកូនឡំបាក់អត់បញ្ហាទេបន្តិចទៀតក្រុមការងារខ្ញុំនឹងខលទៅតាកតងបាទចឹងតើទេវតាទ្រពអ្នកណាចង់ជៀវជៀវបានតើលឿនមួយអង្គ73កូនច័ន្ទលីដាមនលោកគ្រូនាងខ្ញុំទិញកដាសែនមកឈុតនាងខ្ញុំទៅយកដល់កន្លែងអូខេកូនស្អែកមកយកចាំលោកគ្រូទុកជូនណាបាទតាកូនចៅណាអ្នកណាចង់បានទេវតាទ្រពអាចជៀវបានមួយអង្គ73នេះមួយអង្គ73ទេវតាទ្រពតាកូនជៀវលោកឪចក្រយាយកស្អីគេកូនចក្រយាឆាតចូលភេកកូនសំឡាញ់តាកូនចៅណាបាទទេវតាទ្រពមានតែ1អង្គទេលៀបសារ៉ាត់73មិនមែន72ទេកូនលៀបសារ៉ាត់បាទកូនលៀបសារ៉ាត់កូនឯងឆាតចូលភេកឥឡូវភ្លាមមកកូនតាឆាតចូលភេកឥឡូវភ្លាមលៀបសារ៉ាត់កូនឆាតចូលភេកឥឡូវភ្លាមកូនសំឡាញ់លៀបសារ៉ាត់កូនឆាតចូលភេកឥឡូវទៅបាទកូនឡំបាក់ស៊ីមកូនយកមួយទៀតណាបាទទេវតាទ្រព1ដើមឈើ5ធៀប1បាទមានកូនអត់អីទេណាកូនឡំបាក់ស៊ីមកូនតម្លាក់លេខខាងលើមិញឯងកូនណូតណាកូនលេមបាក់ស៊ីមនេះដែលមានលេខកតុយ212យកទេវតាទ្រព1យកដើមឈើ5ធៀប1ណាបាទកូនអាចឆាតចូលភេកទៅបាទឥឡូវមកមិនហើយបងប្អូនតាបាទតាកូនចៅណាទេវតាទ្រពមួយអង្គ73មួយអង្គ73ណាបាទកូនដាស់សល់មួយអង្គលឿនលឿនសល់មួយអង្គសល់មួយអង្គតាលឿនលឿនកូនចៅណាបាទសល់មួយអង្គ
បាទទេវតាទ្របសល់មួយអង្គណាបាទចង់បានឆាតចូលភេទបាទចក្រយាឆាតចូលភេទដើមផ្កាស្រូបលុយដើមផ្កាធ្វើឲ្យប្តីប្រពន្ធស្រឡាញ់គ្នាដើមឈើស្នេហ៍ដាក់នៅក្នុងផ្ទះកាលណាក្រុមគ្រួសាររីកចម្រើនល្អុកល្អឿនក្រុមគ្រួសារស្រឡាញ់គ្នាបាទកូនចៅអាចជាវបានមួយអង្គ73អូមួយអង្គ68លៀបសារ៉ាត់ខ្លួនឯងឆាតចូលភេកកូនបាទកូនវ៉ាន់ធាវ៉ាន់ថៃខ្លួនឯងជាវអីគេបាទតាកូនចៅណាដើមឈើស្នេហ៍ដើមឈើស្រូបលុយដើមឈើនាំសុភមង្គលស្រូបលុយមួយដើម68នៅសល់2ដើមដើមឈើស្រូបលុយដាក់តាំងក្នុងផ្ទះកាលណាស្រូបលុយហូរចូលដាក់តាំងក្នុងផ្ទះកាលណាប្តីប្រពន្ធស្រឡាញ់គ្នាដាក់តាំងក្នុងផ្ទះពេលណាមានលុយហូរចូលមួយដើម68ដើមឈើស្រូបលុយមួយដើម68ព្រីសេវាដឹកអញ្ជូនបាទព្រីសេវាដឹកអញ្ជូនដើមឈើស្រូបលុយព្រីសេវាដឹកអញ្ជូនបាទ68មាន2ដើមបាទកូនស្រីម៉ៅបាត់ដំបងកូនយកអីគេកូនតម្លាក់លេខកូនកូនចង់បានទេវតាឬមួយក៏ចង់បានដើមផ្កាស្រូបលុយកូនចង់បានឆាតចូលភេកបាទឆាតចូលភេកក៏បានឬមួយក៏តម្លាក់លេខក៏បានបាទកូនស្រីម៉ៅបាត់ដំបងហើយកូនវ៉ាន់ថៃខ្លួនឯងយកអីគេតាកូនចៅណាបាទអញ្ចឹងដើមឈើស្រូបលុយដាក់នៅក្នុងផ្ទះរោលុយហូរចូលគ្រប់ទិសទាំង8ដាក់នៅក្នុងផ្ទះកាលណាប្តីប្រពន្ធស្រឡាញ់គ្នាកូនចៅយល់ចិត្តគ្នាមួយដើម68បាទមួយដើម68ដាក់ដើមឈើស្រូបលុយស្រូបលុយនាំសុភមង្គលប្តីប្រពន្ធកូនចៅអត់ត្រូវគ្នានៅក្នុងផ្ទះដាក់ដើមឈើនេះទៅត្រូវរើគ្នាវិញបាទលុយដែលរមបានរាំងស្ទះដាក់នៅលុយហូរចូលតាមក្បួនហុងស៊ុយចិនចឹងចង់ជាវអាចជាវយកទៅដាក់បានណាដើមឈើស្រូបលុយដើមឈើហុងស៊ុយដើមឈើលៀបដើមឈើជ័យមួយដើម68មួយដើម68នៅសល់តែ2ដើមទេតាកូនចៅណាបាទចឹងកូនចៅណាចង់បានតម្លាក់លេខមកបាទចង់បានតម្លាក់លេខចង់បានតម្លាក់លេខណាបាទលៀបសារ៉ាត់ចូលឆាតឲ្យអរគុណលោកគ្រូបាទអរគុណកូនជូនពរសំណាងល្អជោគជ័យរីកចម្រើនហេងហេងដើមឈើស្រូបលុយនេះបាទសល់តែ2អង្គទេចុងក្រោយមួយអង្គមួយដើមមួយដើម68មួយដើម68ណាមួយដើម68មួយដើម68ណាបាទតាអ្នកណាចង់ជាវតម្លាក់លេខតាអស់ហើយដើមឈើអស់ហើយណាដើមឈើអស់ហើយអត់មានទៀតទេទេវតាទ្របកូននេះដែរណាបាទបន្តមកទៀតចានមាសត្បូងធម្មជាតិចានមាសត្បូងធម្មជាតិសល់1គូគុតចានមាសត្បូងធម្មជាតិសល់1គូ1គូ40ដុល្លារចានមាសធម្មជាតិចានមាសហ្គាច់ចានត្បូងហ្គាច់ធម្មជាតិពណ៌មាសដែលដាក់នៅក្នុងជំនាញផ្ទះឲ្យបើករាស្អីឆ្នាំថ្មីឲ្យតិចតិចជុំស្រូបមាសស្រូបលុយរោស៊ីមានបានមួយគូនេះ40ដុល្លារមានមួយគូបាទនៅក្នុងនេះមានមួយគូទៅនឹងប្រសិទ្ធីរួចយកចេញមកភ្លាមភ្លាមកូនចៅយកទៅដាក់តាំងនៅក្នុងជំនាញផ្ទះឆ្វេងស្ដាំនាំលៀបនាំជ័យតិចតិចជុំមានមាសហូរចូល
ខ្មាំងសត្រូវដែលចង់បៀតបៀនដោយអំពើផ្លូវក្នុងអំពើផ្លូវក្រៅគឺបៀតបៀនមិនចូលណាឡើងបុនឡើងស័កឡើងឋានៈឡើងតួនាទីអ្នកណាដែលធ្វើការយូរអត់ឡើងបុនឡើងស័កគេស្អប់គេឈ្នាននេះឬមួយគេប៉ុនប៉ងធ្វើអំពើមិនល្អដាក់កូនចៅអាចជាវត្បូងធម្មជាតិពណ៌មាសនេះយកទៅដាក់បានគឺបងប្អូនដាក់ឲ្យឡើងរាសីការពារខ្មាំងសត្រូវហើយក៏មានរាសីខ្ពស់ឡើងបុនឡើងស័កឡើងឋានៈឡើងតួនាទីមួយគូតម្លៃ40ដុល្លារបាទប្រសិទ្ធីរួចរាល់បើកពលឺរួចរាល់ដាក់កាលណាមានបានកាលនោះហេងកាលនោះរកស៊ីមានបានជោគជ័យសុខសប្បាយសំណាងល្អមានមួយគូមួយគូ40មួយគូ40បាទមួយគូ40ណាបងប្អូនណាបាទចង់បានតម្លាក់លេខមកបាទតម្លាក់តន់បានមុនតម្លាក់អត់តន់អត់ណាឲ្យលឿនមកត្បូងអឺចានមាសហើយនឹងលុយមាសណាមកចានគឺមកឈុត40មកឈុត40អាចជាវបានណាបាទអាចជាវបានមកឈុត40ដុល្លារបាទមកឈុត40ដុល្លារមកឈុត40ណាមកឈុត40បាទតាមួយឈុត40ដុល្លារតាបងប្អូនណាចង់បានតម្លាក់លេខមកខ្ញុំសុំ live 5នាទីទៀតឈប់ live ហើយ5នាទីទៀតទេឈប់ live ហើយបងប្អូនណាបាទមកឈុត40មកឈុត40តាបងប្អូនណាចង់បានអាចឆាតចូលពេកបានណាដើមដើមផ្កាចានមាសកូនសល់មួយគូដាក់កន្លែងណាប៉ាកូនដាក់នៅកន្លែងຕົកធ្វើការក៏បានដែរកូនຕົកគិតលុយຕົកធ្វើការស្រូបលៀបស្រូបជ័យស្រូបមង្គលកូនចៅដែលអញ្ជើញទៅមានគេថាប្រូមានអូហ្វីសមានអីហ្នឹងយើងអាចដាក់នៅຕົកធ្វើការបានក៏នាំជោគជ័យនាំជោគលៀបនាំជោគមង្គលដែរណាកូនចៅណាបាទតែឥឡូវសល់តែមួយគូទេមួយគូតម្លៃ40ដុល្លារមួយគូតម្លៃ40តាកូនចៅណាបាទអ្នកណាចង់បានសុំទម្លាក់លេខឲ្យតន់ឲ្យលឿនឡើងបាទមួយគូ40មួយគូ40ណាបាទ